ម្មតាបុគ្គលយើងដែលមិនមានលះមិនមានការលះបង់នៅកិលេសដោយអរិយមគ្គទេវារមែងមានសភាពយ៉ាងហ្នឹងចង់តែបានសេចក្តីសុខខ្លួនឯងចង់បានសេចក្តីសុខណាស់ក៏ប៉ុន្តែសេចក្តីសុខនោះកើតឡើងដោយការឲ្យអ្នកដទៃនឹងឯងបាក្តៅក្រហាយរីងរៃរោលរៀលកើតទុកខ្លោចផ្សាដោយសារប្រាថ្នារបស់យើងនៅសេចក្តីសុខមានទេទីនេះមានទេសភាពរបស់ហ្នឹងថាមានណាស់ទៀតពីព្រោះសភាពនៅក្នុងភពវាសបោតដោយតែប៉ុណ្្នឹងសបោតែថាកាលណាមិនមានអរិយមគ្គកើតឡើងលះបង់នៅកិលេសទេគឺចំពោះចំពុកនៃសត្វលោកទាំងឡាយចង់បាននៅសេចក្តីសុខណាស់ដោយមិនគិតពីរឿងសេចក្តីទុក្ខរបស់អ្នកដទៃឲ្យតែអញបានសុខឯងយំក៏យំទៅបាទឲ្យតែអញបានសុខឯងងប់ក៏ងប់ទៅឃើញទេបានជាព្រះអង្គលោកសម្ដែងថាបុគ្គលឯណាហើយប្រសិនតែប្រាថ្នានៅតែសេចក្តីសុខសម្រាប់ខ្លួនយ៉ាងនឹងហើយបង្កនៅសេចក្តីទុក្ខដល់អ្នកដទៃព្រះអង្គលោកទ្រង់សម្ដែងថាបុគ្គលនោះដែលច្បល់ទៅដោយគ្រឿងច្បល់គឺពៀររមែងមិនផុតចាកអំពីពៀរឡើយអត់រួចពីពៀរទេដូច្នេះពៀរប្រកាសដល់បុគ្គលណាពៀរប្រកាសដល់បុគ្គលណាបាទពៀរប្រកាសដល់បុគ្គលណាបាទដែលចូលចិត្តតែប្រាថ្នានៅសេចក្តីសុខបៀតបៀនដល់អ្នកដទៃដូច្នេះបានសេចក្តីថាយើងមិនរួចផុតអំពីភពមែនទេក៏ព្រះអង្គលើសម្ដែងថាមិនផុតអំពីពៀរពៀរនោះវាមាននៅក្នុងភពវាមាននៅក្នុងបញ្ចខន្ធដូច្នេះរួចផុតអំពីការកើតជាជារៀបជាធិមរណៈបានទេអត់ទេពីព្រោះវាមានពៀរមិនចឹងទេទីណាដូចជានាងកុមារីកាជាមួយនឹងមេមន់ចឹងមិនចឹងហ៎បាទចង់ឆ្ងាញ់យើងចង់ឆ្ងាញ់តែចង់យើងចង់តែពងពងពងបាទកាយពីពងយើងអត់ហូបក៏ប៉ុន្តែវាបៀតបៀនដល់គេណោះគេវាប្រាត់ប្រាស់សេចក្តីស្រឡាញ់របស់គេសេចក្តីថ្នាក់ថ្នមរបស់គេម៉ែគេកូនគេក៏ប៉ុន្តែយើងវាចង់តែឆ្ងាញ់បើរបៀបហ្នឹងវាត្រូវមានពៀកាលណាមានពៀហើយអត្តភាពពិភពមួយពិភពមួយពិភពមួយមិនមានទីបាញ់ចប់នេះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកឃើញថាអញ្ចឹងបើសិនជាដើម្បីនឹងកន្លងផុតឲ្យផុតអំពីពៀយើងត្រូវធ្វើម៉េចបើបានចង់បាននៅសេចក្តីសុខសម្រាប់ខ្លួនកុំបៀតបៀនដល់អ្នកដទៃព្រះអង្គលោកចង់សម្ដែងថាត្រូវលះនៅកិលេសឃើញទេចង់និយាយថាបើសិនជាចង់ឆ្លងផុតអំពីពៀនោះវាតតែយើងនឹងឯងលះបង់នៅកិលេសមែនទេកាលណាកិលេសនៅក្នុងសន្តានបៀតបៀនដល់អ្នកដទៃទេបៀតបៀនហើយណាទៀតណាអរិយបុគ្គលទាំងឡាយលោកមិនបៀតបៀនដល់សត្វទាំងឡាយទេក៏ប៉ុន្តែពុទ្ធជនក្រាស់ទៅដល់កិលេសមានមានបញ្ញាដើម្បីចម្រើននៅអរិយមគ្គដែលជាធម្មជាតិគ្រឿងរំលត់បញ្ឆេះបន្តោបង់សមុឆេទនៅកិលេសតាមលំដាប់លំដាប់គឺអរិយបុគ្គលនោះលោកមិនដែលបៀតបៀននៃដល់សត្វទាំងឡាយឡើយនេះបានសេចក្តីថាអរិយបុគ្គលលោកមិនមានពៀរលោកឆ្លងផុតអំពីពៀរហើយដាប់បានទេទីណាដូច្នេះរឿងជីវិតនៅក្នុងបាទក្នុងជីវិតប្រចាំថ្ងៃរបស់យើងអាស្រ័យដោយព្រះគុណនៃការស្ដាប់នៅព្រះធម៌ពាក្យប្រៀនប្រដៅរបស់ព្រះអង្គសំជាមួយនឹងឧបនិស្ស័យ
របស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ដែលបានសន្សំរៀងរៀងខ្លួនអំពីអតីតជាសម្បត្តិទុកដាក់នៅក្នុងសណ្ដានរបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់សំគួរនឹងបំផុសបាទនៅបញ្ញានៅសតិជាស្មារតីរបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ឲ្យយល់នៅក្នុងជីវិតប្រចាំថ្ងៃគឺជាជីវិតលះបង់កិលេសជាដំណើរមួយដើម្បីទៅភាពអរិយបុគ្គលញ៉ាំងអរិយមគ្គនឹងឯងកើតឡើងលះបង់នៅកិលេសតាមលំដាប់តាមលំដាប់ឲ្យជាសមុច្ឆេទតែម្ដងហើយនឹងឆ្លងផុតអំពីពៀទាំងឡាយនៅក្នុងភពប៉ុណ្ណឹងសូមអនុមោទនីនេះគឺកាសែតលេខ149លើកទី101បាទយើងបានរៀនចូលដល់សម្បត្តិយោគអកុសលចេតសិកហើយបាទយើងបានដឹងអំពីនៃរបស់មូចតុកៈហើយនឹងនៃរបស់លោចតុកៈយើងឃើញថានៅក្នុងមូចតុកៈនោះព្រះអង្គលោកទ្រង់សម្ដែងដោយសេចក្តីដែលព្រះអង្គទ្រង់ប្រចាក់ឃើញរវាងបច្ច័យនៃចិត្តនិងចេតសិកដែលសំប្រយោគគ្នានោះគឺឃើញថាមោចតកៈគឺលោភៈគឺមោហៈមួយអហិរិកៈមួយអនោតបៈមួយនិងឧទ្ធចៈមួយនេះគឺរមែងឃើញឲ្យតែនៅក្នុងចិត្តដែលជាអកុសលគឺចិត្តនោះរមែងមានចេតសិកនោះទាំង4ដួងស្ដាប់បានទេទីណាបានសេចក្តីថាមោចតកៈចេតសិកនោះឯងរមែងប្រកបបានក្នុងអកុសលចិត្តទាំង12ដួងទាំងអស់ឲ្យតែចិត្តណាដែលជាអកុសលមិនថាចិត្តនោះជាលោភៈមូលចិត្តឬក៏ទោសៈមូលចិត្តឬក៏មោហៈមូលចិត្តទេចិត្តណាក៏ដោយចិត្តណាក៏ដោយរមែងមានចេតសិក4នោះឯងជានិច្ចដាប់តាំទេទីណាដាប់តាំទេបាទនឹងព្រះគុណម្ចាស់ត្រូវចងចាំហើយត្រូវចាំគាថាចាំទ្រឹស្ដីនឹងឲ្យចប់បាទឲ្យចាំកុំភ្លេចបាទហើយនឹងព្រះអង្គបង្ហាញអំពីលោតិកៈដែលមានលោភៈចេតសិក1ទិដ្ឋិចេតសិក1ហើយនឹងមេញៈចេតសិក1បីដួងនេះព្រះអង្គលោកឃើញថាចេតសិកនេះប្រកបតែនៅក្នុងចិត្តណា
ចិត្តនោះជាលោភៈមូលចិត្ត8ដួងដាប់តន្តិទេណាក៏ប៉ុន្តែនៅក្នុងនោះទៀតព្រះអង្គលោកបែងចែកទៀតប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីត្រូវមានការកំណត់ចំណាំថែមក្នុងនឹងទៀតដែលព្រះអង្គលោកទ្រង់សម្ដែងថាលោតិកៈនឹងឯងកើតនៅក្នុងលោកភពមូលចិត្ត8ដួងនោះមិនមែនថាទិដ្ឋិនឹងវានៅគ្រប់ទាំងលោកភពមូល8ដួងនឹងទេមិនមែនថាមានអ្នកនឹងវាទៅនៅក្នុងលោកភពមូលចិត្តទាំង8ដួងនឹងទេគឺបានខ្លះមិនបានខ្លះឯចំពោះលោកភពចេតសៈនោះនឹងឲ្យទៅលោកភពមូលចិត្តរមែងមានបាទលោកភពចេតសៈទៀតណាឲ្យទៅលោកភពមូលចិត្តនោះឯងរមែងមានលោកភពចេតសៈប្រកបជានិច្ចក៏ប៉ុន្តែចំពោះទិដ្ឋិចេតសៈព្រះអង្គលោកទ្រង់សម្ដែងថាប្រកបតែនៅក្នុងលោកភពមូលចិត្តណាលោកភពមូលចិត្តនោះដែលមានទិដ្ឋិសម្បយុត្តបាទទាំងឧបេក្ខាទាំងសោមនស្សឯចំពោះមេនៈចេតសិកនោះដែលប្រកបនៅក្នុងលោកភពមូលចិត្តនោះក៏បានទៅលោកភពមូលចិត្តដែលមានឈ្មោះថាទិដ្ឋិវិបយុត្តតាប់តាំទេទីណាបាទតាំទេដល់តែព្រះអង្គបានសិក្សាអំពីសម្បយោគសប្បចិត្តសាធារណចេតសិកសម្បយោគបកិណកចេតសិកសម្បយោគមោចតកសម្បយោគលោតិកៈដូច្នេះព្រះអង្គអាចពិចារណាទៅស្រាវជ្រាវរួចឃើញថានៅក្នុងលោកភពមូលចិត្តនោះឯងលោកភពមូលចិត្តដែលជាដួងទី1និងដួងទី3និងដួងទី5និងដួងទី7ណាទៀតណាបាទដួងទាំងអស់នឹងឯងប្រគុណម្ចាស់អាចស្រាវជ្រាវឃើញថាលោកភពមូលចិត្តដែលជាដួងទី1នឹងឯងមានចេតសិកប្រកបនឹងឯងទាំងអស់មានប៉ុន្មានទៀតណា19ដួងនៅក្នុងនោះគឺអញ្ញសមាណាចេតសិក13ដួងមិនមានវាទេទាំង13ដួងណាទៀតណាមោចតុកៈ4ដួងបាន17ហើយនិងលោភៈចេតសិក1ដួងទៀត18ហើយបន្ថែមមួយមកទៀតគឺទិដ្ឋិហ្នឹងហើយទិដ្ឋិឯចំពោះដួងទី3ដួងទី3លោកដួងទីលោកភមូលចិត្តដួងទី3មានឈ្មោះថាសោមនស្សសហកតៈទិដ្ឋិវិបយុត្តៈមែនទេទីណាបាទអសង្ខារិកៈមាន19ដែរប្រគល់ម្ចាស់ក៏ប៉ុន្តែត្រង់កន្លែងទិដ្ឋិនោះឯង19លើកមុនហ្នឹងតែដែលមានទិដ្ឋិហ្នឹងបាទប្រគល់ម្ចាស់ដកទិដ្ឋិចេញហើយបញ្ចូលអីទៅវិញបញ្ចូលមានអ្នកបើគេសួរថាហេតុអីបានចេះដកចេះដូរដែលចេះផ្លាស់អញ្ចឹងថាមកអត់ទេលោកភមូលចិត្តនោះវាមានឈ្មោះថាទិដ្ឋិវិបយុត្តបាទកាលណាអត់មានទិដ្ឋិទេរមែងមានមេនៈមិនអញ្ចឹងទេទេណា19ហើយចុះប្រគល់ម្ចាស់រួននៅក្នុងឧបេក្ខាឃើញទេទេណាឧបេក្ខាដួងទី5មានចិត្តសឹកប្រកបប៉ុន្មានដែរទេណាដួងទី5ឈ្មោះថាឧបេក្ខាសហកតៈទិដ្ឋិកតៈសម្បយុត្តៈអសង្ខារិកៈ
ព្រោះគុណម្ចាស់លោកតាលោកយាយបានទៅរស់ឃើញមានចិត្តសឹកប្រកបប៉ុន្មានដែរទៀតណា18បាទក្នុង18នោះមានអញ្ញសមាណាចិត្តសឹកប៉ុន្មានដួង12ដួងណាវាអីទៅហេតុអីបានវាបិទេមកអំពីចិត្តនោះឯងប្រកបនឹងឧបេខាវេទនានោះឃើញណាព្រោះគុណម្ចាស់គឺចាំតែក្រោយនឹងច្បាស់ឲ្យថាចិត្តណាដែលប្រកបជាមួយនឹងវេទនាជាឧបេខាមិនដែលមានបិទេទេអញ្ចឹងដកនៅក្នុងអញ្ញសមាណាចេតសិក13ដួងយើងដកមួយចេញគឺបិទេចេតសិកនៅសល់12អញ្ចឹងមានមោចតុកៈ4ដួងទេហេតុអីមកពីមោចតុកៈនឹងឯងប្រកបបានគ្រប់ដួងទាំងអស់នៃអកុសលចិត្តមិនអញ្ចឹងទេមានលោភៈចេតសិកទេមានមានទិដ្ឋិចេតសិកទេមានពីព្រោះឈ្មោះទិដ្ឋិសម្បយុត្តនឹងអូយអញ្ចឹងចេះរស់ហើយណាបាទនឹងល្អបាទដួងទី7ដួងទី2ដួងទី7មានឈ្មោះថាឧបេខាសហកតៈទិដ្ឋិកតៈវិបបយុត្តៈអសង្ខារិកៈមែនទេទេណាមានចិត្តសឹកប្រកបប្រមាណដែររស់ទៅឃើញប្រកបប្រមាណដែរមាន18ដែរហ៎18វាអីដែរវាបិតិដែរអញ្ចឹងខុសអញ្ចឹងដូចលើកមុនហ៎ដូចជាលោកភមូលដួងទី5ដូចគ្នាអញ្ចឹងហ៎មិនដូចឬក៏ដូចមិនដូចទេហ៎ខុសគ្នាត្រង់កន្លែងណាត្រង់កន្លែងមួយមានទិដ្ឋិឯណេះមានមេអ្នកបាទពីព្រោះអីបានមានមេអ្នកពីព្រោះវាជាទិដ្ឋិវិបយុត្តដាប់តាំងទីទីណាតាំងទីអញ្ចឹងស្ដាប់ទៅយល់បានណាទីណាបាទអញ្ចឹងយល់បានហើយបាទឥឡូវយើងគិតបន្តទៅទៀតណាទីណាក៏ប៉ុន្តែដើម្បីនឹងមុនបន្តក្រំតែទាញស្មារតីរបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ថាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងអំពីសម្បយោគនេះចង់បង្ហាញអំពីជីវិតប្រចាំថ្ងៃរបស់ប្រគុណម្ចាស់នឹងលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ឲ្យដឹងថាជីវិតរបស់យើងដែលកើតឡើងមកក្រំតែមកត្រឹមតែការកើតឡើងហើយក៏ត្រឹមតែរលត់ទៅវិញជាធម្មតាតែប៉ុណ្្នឹងទេពីព្រោះកើតឡើងអាស្រ័យដោយបច្ច័យដូច្នេះគ្មានវិស័យនៃប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ដើម្បីនឹងទៅកែប្រែក្នុងជីវិតនោះឲ្យទៅជាយ៉ាងដតីនៅពេលដែលសភាពនៃសភាវៈដែលកំពុងប្រកាសនោះទេដាប់បានទេឯសភាពនៃសង្ខារធម៌ដែលប្រកាសនៅក្នុងជីវិតប្រចាំថ្ងៃយោនានតែត្រឹមតែពីការឃើញមិននេះទេណាការលឺធំក្លិនដឹងរសដឹងថោថាពៈនិងដឹងធម្មារំបាទក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គលោកឃើញតទៅទៀតថារួចតែពីឃើញទៅរួចតែពីលឺទៅវារមែងម្ដងជួនកាលក៏ជាអកុសលចិត្តជួនកាលក៏ជាកុសលចិត្តដាប់បានទេទីនេះដាប់បានទេត្រង់កន្លែងនឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គរមែងសង្វេគក្នុងសត្វទាំងឡាយដែលសត្វនោះមិនបានស្ដាប់នៅព្រះធម៌របស់ព្រះអង្គហើយស្ដាប់ហើយមិនបានបដិបត្តិតាម
ក៏ប៉ុន្តែព្រះអង្គមានសេចក្តីសង្ឃឹមព្រះអង្គមានសេចក្តីឃើញនៅអនុគ្រោះនិងប្រយោជន៍ដល់សពសត្វទាំងឡាយណាស់នៅពេលដែលបុគ្គលឯណាហើយបានស្ដាប់នៅធម៌របស់ព្រះអង្គដែលព្រះអង្គសម្ដែងដោយប្រពៃហើយបុគ្គលនោះឯងរមែងនឹងបានរួចផុតអំពីកណ្ដាប់ដៃនៃមេនៃម៉ាច់ជោគដោយពិតប្រាកដនោះព្រះអង្គលោកមានសេចក្តីទំនុកទុកចិត្តត្រង់ដែលថាឲ្យតែអ្នកណាបានប្រព្រឹត្តបដិបត្តិតាមធម៌ក្នុងធម៌ដែលតែព្រះអង្គលោកទ្រង់សម្ដែងប្រកាសជាអ្នកនោះនឹងឯងនឹងបានរួចផុតកន្លងផុតអំពីទីលំនៅរបស់មច្ចុដោយពិតប្រាកដដាប់តាមទេក៏ប៉ុន្តែការដែលកន្លងរួចផុតអំពីទីលំនៅរបស់មច្ចុរបស់មេទាំងអស់នោះគឺអាស្រ័យដោយការលះបង់នៅកេតលេសដូច្នោះឯងបានជាព្រះអង្គបង្ហាញអំពីអកុសលសម្បយោគឲ្យព្រះអង្គឃើញថាតែព្រះអង្គសម្ដែងឲ្យនោះសួរថាក្នុងជីវិតប្រចាំថ្ងៃអត់មានទេអត់មានសម្អកុសលសម្បយោគអត់មានទេវាចាំបាច់ត្រូវតែមានបាទនេះវាជាសេចក្តីពិតថាត្រូវតែមានចឹងឯងពីព្រោះព្រះអង្គលើកសម្ដែងអំពីរឿងជីវិតដល់ព្រះអង្គលើកសម្ដែងអំពីអកុសលសម្បយោគសួរថាដូច្នេះក្នុងជីវិតអត់មានអកុសលឬក៏មានអកុសលមានវាត្រូវជាមានជាធម្មតាក៏ប៉ុន្តែបុគ្គលឲ្យត្រូវដឹងថាជីវិតគឺជាការប្រព្រឹត្តជាមួយនឹងអកុសលត្រូវចម្រើនសេចក្តីដឹងខ្លួនយ៉ាងណាកុំឲ្យមានដឹងកាលណាមានដឹងទេប្រកបជាគ្រោះថ្នាក់មែននេះទេណាកាលណាមានដឹងថាជីវិតរបស់ខ្លួននឹងឯងប្រកបជាមួយនឹងអកុសលទេប្រកបជាគ្រោះថ្នាក់គ្រោះថ្នាក់យ៉ាងម៉េចគ្រោះថ្នាក់ដោយសេចក្តីមិនដោយសេចក្តីប្រមាថដោយសេចក្តីប្រមាថធ្វេសប្រហែសមិនបានរកគ្រឿងមិនបានរកកោះមិនបានរកទីពឹងដើម្បីជីវិតរបស់ខ្លួននោះវាប្រមាថត្រង់កន្លែងហ្នឹងដូច្នេះវាតែងតែធ្លាក់នៅក្នុងកណ្ដាប់ដៃវិស័យរបស់មេជានេះបាទម្ដងយំទៅម្ដងសើចទៅម្ដងជាបរិយាជាទៅម្ដងក៏ជាសត្វតិដេឆានទៅម្ដងក៏ជាទេវតាទៅក៏ម្ដងក៏ជាខ្ញុំកញ្ជះគេទៅផ្លាស់ប្ដូរចុះឡើងចុះឡើងវិវរពេលណាដែលវាស្រួលយើងវាស្រួលទៅពេលណាលំបាកយើងយំទៅផ្លាស់ប្ដូររបៀបនេះតើទទួលនៅសោតនិតកម្មប្រពន្ធណានៅក្នុងវត្តណាព្រះអង្គលោកឃើញយ៉ាងនឹងបានជាព្រះអង្គលោកទ្រង់សម្ដែងបញ្ជាក់ថាមានណាមានអកុសលណាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់អកុសលកើតរួមជាមួយនឹងចិត្តបាទអកុសលប្រកបជាមួយនឹងចិត្តកាលណាវាកើតឡើងហើយវាមិនមែនត្រឹមតែខណៈនោះជាអកុសលចិត្តទេបាទចិត្តកើតទៅកើតមកខណៈនឹងរលត់ទៅទេពេលកើតទៅរលត់ទេនៅពេលដែលចិត្តរលត់ឧទាហរណ៍មកថាដូចជាលោកភមូលចិត្តកើតមកព្រឹកតែម្ដងប្រកាន់នៅអវ័យណាមួយរលត់ទេរលត់ទេរលត់អញ្ចឹងជាតសឹកទាំង19ដែលកើតរួមជាមួយនឹងរលត់ជាមួយគ្នាដែរទេរលត់ជាមួយគ្នាហើយចិត្តកាន់យកនៅអារម្មណ៍អីតើជាតសឹកនឹងកាន់យកអារម្មណ៍នឹងដែរទេកាន់យកនឹងអារម្មណ៍ដែរក៏ប៉ុន្តែវារលត់ទៅអស់បើរលត់ទៅអស់បានប្រយោជន៍អីនឹងថាត្រូវលះអកុសលបើសិនជាវារលត់ទៅដដែលអញ្ចឹងយើងគួរឆ្ងល់ហ្នឹងមែនទេព្រះអង្គលោកទ្រង់សម្ដែងថាសភាវៈកើតឡើងហើយរមែងរលត់ទៅវិញជាធម្មតាបើវារលត់ទាំងចិត្តទាំងចេតសិកអីចាំបាច់លះទៅអីបើវារលត់ទៅមិនអញ្ចឹងទេយើងគួរឆ្ងល់ទេបាទវារលត់មែនក៏ប៉ុន្តែការដែលរលត់របស់ចិត្តនិងចេតសិកដែលជាអកុសលនោះក៏នៅតែមានកម្លាំងជាបច្ច័យការរលត់នឹងវាជាបច្ច័យតទៅទៀតណាជាបច្ច័យដើម្បីញ៉ាំងឲ្យចិត្តនឹងឯងកើត
សាជាថ្មីតទៅទៀតចិត្តសឹកដែលជាអកុសលនឹងឯងក៏ពូនបន្តទៅថ្ងៃក្រោយបានទៀតលោភៈកើតនៅពេលនេះដើម្បីជាប្រយោជន៍លោភៈទៅសម័យក្រោយមែនទេទៀតណានោះព្រះអង្គលោកឃើញត្រង់កន្លែងនឹងឯងដែលព្រះអង្គលោកស្លុតថាអូយសភាពនៃសភាវៈទាំងអស់នេះបើមិនកោះគល់បាទបើមិនជីកគល់នឹងទេនៅតែលូតនៅតែលាស់ដោះដាលទៅលំទលាយជាខាងក្រោយដោយពិតប្រាកដអាស្រ័យដោយការកោះគល់នឹងឯងបានជាត្រូវចាំបាច់ថាស្ដាប់នៅព្រះធម៌ស្ដាប់ហើយត្រូវប្រព្រឹត្តតាមព្រះធម៌ក្នុងធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងដោយប្រពីហើយស្ដាប់បានទេបើសិនជាយើងស្ដាប់មិនបដិបត្តិតាមទេក៏អត់ដែរក៏អត់ដែរប្រត់អត់អត់អីថាអត់អាចលះកិលេសដែលវាត្រាំនៅក្នុងសន្តានរបស់យើងមិនបានដែរស្ដាប់បានទេទៀតស្ដាប់បានទេឥឡូវយើងចូលតទៅទៀតប្រគុណម្ចាស់ចូលទៅរុករួមមើលអកុសលចិត្តសឹកដែលវាកើតនៅឯណាកើតនៅណីឲ្យដឹងទីកន្លែងវាឲ្យបានច្បាស់បាទដើម្បីនឹងយើងទៅរុករើបាទរុះរើឬក៏ធ្វើការទប់ទល់ជាមួយនឹងអកុសលនឹងណាទៀតណាអញ្ចឹងនិមន្តយកសភៅមកលោកតាលោកយាយបងប្អូនយកសភៅឡើងមកបន្តទៅទៀតណាទៀតណាចូលនៃទី3ហើយចុះបន្តបន្តស្ដាប់យល់បានខ្លះទេរៀនបានមកបានមកស្ដាប់យល់បានខ្លះទេណាចេះរៀនគិតរួអីបានខ្លះហើយណាទៀតណាបាទបើមិនចេះរួទេសួរសួរសួរលោកតាលោកយាយដែលគាត់ចេះប្រគុណម្ចាស់សួរប្រគុណម្ចាស់ដែលលោកឆ្លៀសវៃអីសួរទៅថាល្មិចចេះល្មិចមិនចោះបាទសួរទៅបាទអញ្ចឹងចូលបន្តរួចហើយទេណាបាទអញ្ចឹងចូលបន្តសរសេរក្រហមនៃទី3នៃទី3ហើយទេណាសរសេរខៀវតោចតុកចេតសិកតោចតុកចេតសិកដកឃើញតិចទេណាគឺតោសៈដកឃើញតិចទិសាតោសៈដកឃើញតិចទិសាដកមច្ឆរិយៈមច្ឆរិយៈកុកដកឃើញតិចកុកកុច្ចៈកុកកុច្ចៈតោចតុកៈចេតសិកគឺតោសៈទិសាមច្ឆរិយៈកុកកុច្ចៈតាមទេទេណាដកឃ្លានតិច4ដួងនេះ4ដួងនេះដកឃ្លានតិចប្រកបជាមួយតោសៈមូលចិត្ត2ដួងប្រកបជាមួយតោសៈមូលចិត្ត2ដួងអាខណ្ឌអាខ្ញុំមើលសាថ្មីនៃទី3តោចតកៈចេតសិកគឺតោសៈឥសាមច្ឆ
ឆរិយៈកុកកចៈ4ដួងនេះប្រកបជាមួយតោសមូលចិត្ត2ដួងត្រូវទេទីណាបាទចុះបន្តសរសេរនៃមួយទៀតនៃទី4សរសេរក្រហមទេណានៃទី4សរសេរខៀវថៃទុកចេតសិកថៃទុកចេតសិកគឺថៃណៈគឺថៃណៈដកឃ្លាបន្តិចមិទ្ធៈគឺថៃណៈមិទ្ធៈដកឃ្លាដួងអត់មែនទេពីរដួងនេះពីរដួងនេះដកឃ្លាបន្តិចប្រកបជាមួយប្រកបជាមួយអកុសលសសង្ខារិកចិត្ត5ដួងអកុសលសសង្ខារិកចិត្ត5ដួងទៅសេត្រូវទេគឺលោភៈមូលគឺលោភៈមូលសសង្ខារិកចិត្ត4គឺលោភៈមូលសសង្ខារិកចិត្ត4ដកឃ្លាបន្តិចនឹងស្រៈអេតោសមូលសសង្ខារិកចិត្ត1នឹងតោសមូលសសង្ខារិកចិត្ត1បាទខណ្ឌត្រូវទេតននេះទេណាខ្ញុំមើលសារថ្មីនៃទី4ថៃទុកចេតសិកគឺថៃណៈមិទ្ធៈពីរដួងនេះប្រកបជាមួយអកុសលសសង្ខារិកចិត្ត5ដួងគឺលោភៈមូលសសង្ខារិកចិត្ត4នឹងតោសមូលសសង្ខារិកចិត្ត1ត្រូវទេទេណាបាទខណ្ឌចុះបន្តទៅសេះមួយទៀតចាស់ចាំខ្ញុំទៅយល់នៃទី5ឯក្រហមចុះបន្តនៃទី5ទៅសេះខៀវវិចិកិច្ឆាចេតសិកមួយដួងនេះវិចិកិច្ឆាចេតសិកមួយដួងនេះដកឃ្លាបន្តិចប្រកបជាមួយប្រកបជាមួយតែវិចិកិច្ឆាសម្បយុត្តចិត្តមួយដួងប៉ុណ្ណោះតែវិចិកិច្ឆាតែវិចិកិច្ឆាសម្បយុត្តចិត្តសម្បយុត្តចិត្តមួយដួងប៉ុណ្ណោះប្រកបជាមួយតែវិចិកិច្ឆាសម្បយុត្តចិត្តមួយដួងប៉ុណ្ណោះខណ្ឌខ្ញុំមើលសារថ្មីណាទៀតណាតាននេះទៀតណាតានណាបាទនៃទី5វិចិកិច្ឆាចេតសិក
មួយដួងនេះប្រកបជាមួយតែវិចិកិច្ឆាសម្បយុត្តមួយដួងប៉ុណ្ណោះត្រូវទេទេណាបាទអញ្ចឹងខ្ញុំពន្យល់បាទព្រះគុណម្ចាស់ត្រូវចងចាំឲ្យមែនទែនបាទលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ក៏អញ្ចឹងដែរគឺនៃនីមួយនីមួយត្រូវចាំតែម្ដងបើមិនចាំទេមិនអាចទៅគិតគូឃើញនៅសង្កហៈឬក៏នៅនិស្សកៈអីដទៃទៀតមិនបានទេហើយខ្ញុំបកករណាខ្ញុំបាទចេះតែលើកសំណួរដើម្បីសួរដើម្បីញ៉ាំងឲ្យប្រគុណម្ចាស់រៀនគិតតាមនេះដើម្បីសម្រួលសង្កហៈឯណោះដល់តែយើងរៀនសង្កហៈមិនលំបាកគិតបាទឲ្យចេះគិតពីបន្តិចម្ដងបន្តិចម្ដងហើយនៅសង្កហៈនេះនៅមិសកៈនៃនៅមួយទីដល់នោះណាដល់រៀនគិតបន្តិចបន្តិចម្ដងទៅចេះតែបន្លប់ចេះតែបានគិតទៅក៏ដល់នោះមិនលំបាកពន្យល់ប្រមាណហើយក៏មិនលំបាកប្រគុណម្ចាស់នឹងថាឆ្ងល់ច្រើនដែរបាទឥឡូវយើងឃើញថានៅក្នុងអកុសលចេតសិកទាំងអស់មាន5នៃណាទៀតណាបាទមោចតកៈប្រកបគ្រប់ដួងទាំងអស់នៃអកុសលចិត្តទាំង12ដួងលោតិកៈគឺប្រកបបានតែនៅក្នុងលោភៈមូលចិត្ត8ដួងនៅក្នុងនោះគ្រាន់តែចាំថាលោភៈប្រកបបានទាំង8ដួងទិដ្ឋិបានតែ4ដួងទេចំពោះទិដ្ឋិសម្បយុត្តឯមេនៈបានតែ4ដួងទេចំពោះទិដ្ឋិវិបបយុត្តបាទឥឡូវចូលមកដល់នៃទី3ហើយចំពោះតោចតុកចេតសិកដែលមានតោសៈអិសាមច្ឆរយៈនិងកុកចៈ4ដួងនេះហើយកុំឲ្យតាននិយាយកុំឲ្យតាននិយាយរឿងថាអូយសត្វតកើតសត្វតមានអិសាទាំងអស់សត្វតមានមច្ឆរយៈទាំងអស់សត្វតមានកុកចៈទាំងអស់ឲ្យតែចិត្តជាតោសៈមិនតាននិយាយទេយើងគិតតែរឿងថានៅក្នុងទ្រឹស្ដីនឹងនៅក្នុងគាថានឹងព្រះអង្គលោកធំសម្ដែងថាលោចតុកៈនឹងឯងអោះតោចតុកៈនឹងឯងរមែងកើតនៅក្នុងតោសមូលចិត្ត2ដួងឲ្យតែតោសមូលចិត្តមិនថាជាអសង្ខារិកៈឬក៏សសង្ខារិកៈអីទេបាទណាទីណាឲ្យតែឈ្មោះថាតោសមូលចិត្តរមែងមានតោចតុកៈចេតសិក4ដួងនឹងឯងប្រកបអញ្ចឹងបានសេចក្តីថាព្រះអង្គលោកបញ្ជាក់ថានៅក្នុងនោះតោសមូលចិត្តនឹងឯងប៉ុណ្ណឹងសូមអនុមោទនី អញ្ចឹងបានសេចក្តីថាព្រះអង្គលោកបញ្ជាក់ថានៅក្នុងនោះតោសមូលចិត្តនឹងឯងរមែងមានតោសតោចៈតោចតុកៈ4ដួងនឹងបានសេចក្តីថាតោចតុកៈចេតសិក4ដួងនឹងឯងមានតែនៅក្នុងតោសមូលចិត្តនៅក្នុងលោកមូលចិត្តមានទេនៅក្នុងមោហមូលចិត្តមានទេនឹងព្រោះអញ្ចឹងទៀតស្រួលដល់ព្រះអង្គដល់ព្រះគុណម្ចាស់មកបានសិក្សានៅអវាទរបស់ព្រះអង្គព្រះអង្គដឹងច្បាស់តែម្ដងហើយដឹងច្បាស់នឹងសម្រាប់អីថាសម្រាប់នៅពេលដែលសភាពនៃសភាវៈចិត្តទាំងអស់នឹងកំពុងប្រកបប្រគុណម្ចាស់មានស្មារតីតន់អាស្រ័យដោយឧបការៈនៃការដែលស្ដាប់និងការសិក្សាព្រះបរិយត្តិធម៌នឹងឯង
ដើម្បីទៅរលឹកដឹងតាន់នៅសភាពដែលកំពុងប្រកាសហ្នឹងថាកំពុងតែខឹងនោះបាទវាគ្មានអ្វីកើតអំពីនាមវធចេតសិកនឹងចិត្តទេហើយដែលចិត្តនោះហើយនឹងចេតសិកនឹងឯងវាមានត្រឹមតែតោសៈវាមានត្រឹមតែអ៊ីសាវាមានត្រឹមតែមច្ឆរយៈវាមានត្រឹមតែកុកកុចៈស្ដាប់បានទេហើយនឹងចេតសិកដតៃទៀតរាយរងមកទៀតមកក៏ប៉ុន្តែសភាពដែលប្រកបបាទដែលគួរដល់នឹងការរលឹកដឹងបានដែលច្បាស់ជាងគេនោះឯងគឺចំពោះតោសៈចេតសិកនោះប្រគល់ម្ចាស់មានស្មារតីដឹងតាន់ហើយអបរំសង្កេតសភាពលក្ខណៈនៃសភាវៈដែលកំពុងប្រកបហោះនៅពេលដែលខឹងនឹងខឹងដោយសារអីហោះយើងមិនធ្លាប់ខឹងទេណាប្រគល់ម្ចាស់មិនធ្លាប់ខឹងលោកតាលោកយាយមិនធ្លាប់ខឹងនៅពេលដែលខឹងនឹងខឹងចំពោះអីខឹងដោយអ៊ីសាឬក៏ខឹងដោយកំណាញ់ឬក៏ខឹងដោយសេចក្តីក្តៅក្រហាយនឹងសភាពនឹងយើងដឹងតាន់អញ្ចឹងដល់តែយើងឃើញថាអូយដែលខឹងរបៀបនឹងចិត្តដែលខឹងរបៀបនឹងអាស្រ័យដោយសារអ៊ីសាចំណែនគេវាបានឯងវាអត់គេវាសុខឯងវាយ៉ាប់បាទបើអញ្ចឹងទៅវាខឹងដល់វាខឹងទៅសភាពនឹងដែលបានលឺអវាទរបស់ព្រះសម្មាសម្ពុទ្ធតោសមូលចិត្តប្រកបមែនក៏ប៉ុន្តែនៅក្នុងខណៈនោះសភាពដែលប្រកបគឺអ៊ីសានឹងហើយសង្កេតអប់រំសង្កេតសភាពនៃលក្ខណៈអ៊ីសាដែលប្រកបនោះយ៉ាងម៉េចបាទអាការៈប្រកបរបស់អ៊ីសាដែលប្រកបនោះយ៉ាងម៉េចម៉ែបាទតាក់តោពីមុខបាទវិមុខៈភេវៈបញ្ញុបឋានណាគឺសភាពនៃសភាវៈនឹងវាប្រកាសឲ្យមកគឺមានន័យថាយ៉ាងម៉េចវាមិនពេញចិត្តនឹងមើលបាទបើសឡក់បានបាទបើបៀងមើលនឹងឯងបានបាទនឹងវាប្រកាសមកអញ្ចឹងវាប្រកាសមកអញ្ចឹងបើវាប្រកាសមកអញ្ចឹងសំគួរដល់បុគ្គលដែលអប់រំនៅបញ្ញាបុគ្គលដែលជាបណ្ឌិតលោកដឹងលើដឹងណាអូអាការៈប្រកាសរបៀបនឹងលបងនឹងឯងគឺចំណែនហើយដឹកដែលមិនមើលចំមើលតែកន្ទុយភ្នែកនឹងឯងមកពីអីមកពីមានសភាវៈមួយយ៉ាងនឹងឯងវាធ្វើកិច្ចមិនអញ្ចឹងវាធ្វើកិច្ចយ៉ាងម៉េចវាធ្វើកិច្ចយ៉ាងម៉េចអាសភាវៈនឹងដែលអាការៈប្រកាសថាមើលវាមិនចំភ្នែកនឹងបានតែបៀងបានតែកន្ទុយភ្នែកនឹងបែរមុខចេញនឹងឯងវាមិនពេញចិត្តជាមួយនឹងគេដែលបានសុខវាមិនពេញចិត្តជាមួយនឹងសម្បត្តិរបស់អ្នកដទៃមកអំពីសភាវៈវាធ្វើកិច្ចអីសភាវៈនឹងវាធ្វើកិច្ចអីមកពីសភាវៈនឹងវាធ្វើកិច្ចវាមិនសบายចិត្តវាសบายចិត្តជាមួយសេចក្តីសុខរបស់គេមិនអញ្ចឹងទេបាទអត់សบายចិត្តនឹងសេចក្តីសុខរបស់គេទេមែនទេមែនទេមែនទេបាទអនភិរតិមានសบายចិត្តអីនេះឯងបានសុខអញបានយ៉ាប់ដោយសារសភាវៈវាធ្វើកិច្ចមិនសบายចិត្តយ៉ាងដូចឯងបានជាមើលមុខវាអត់ចំនោះបែរមុខចាញ់មិនអញ្ចឹងដល់តែយើងអប់រំយល់យល់យើងឃើញអូសភាពនឹងគឺជាលក្ខណៈនៃការច្រណែនអញ្ចឹងតែអូបើគេច្រណែនហើយបាបឬក៏បន់បាបហើយចិត្តនឹងវាកើតជាមួយនឹងតោសៈមូលចិត្តដែលកំពុងប្រកាសដល់តែយើងដឹងយ៉ាងដូចសួរថាសភាពខណៈនឹងគួរលះបង់ឬក៏គួរចម្រើនខឹងតទៅទៀតខឹងតទៅទៀតទេបើមិនខឹងទៀតទេបើអស់ចិត្តបាទនឹងដែលយើងរៀនយើងរៀនអវាទរបស់ព្រះសម្មាសម្ពុទ្ធយើងឃើញថាអូសភាពនឹងត្រូវតែលះបង់មិនត្រូវចម្រើនតទៅទៀតទេមិនអាចនឹងយើងទៅបង្កប់បជាថាកុំឲ្យខឹងបានទេយើងបង្កប់បជាមិនឲ្យខឹងបានទេវាមិនអាចបានទេឬក៏យើងទៅបង្ខប់ថាឥឡូវខឹងឲ្យឈប់ឲ្យឈប់តែម្ដងយើងបង្កប់បានទេអត់បានទេក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធក៏លោកឃើញសេចក្តីពិតមិនអោយសត្វបុគ្គលនឹងឯងទៅយកអំណាចទៅដើម្បីថាកំអោយឲ្យខឹងកើតឡើងឬក៏
តើឲ្យរំលួតខឹងនឹងឯងទាំងកំរោលនឹងក៏មិនបានដែរក៏ប៉ុន្តែលោកគ្រាន់តែដឹកនាំឲ្យមានបញ្ញាដឹងតាមសេចក្តីពិតថាខឹងនោះមិនមែនជាយើងបាទមិនជាយើងទេវាត្រឹមតែចេតសិកតែនេះលោកព្រះសម្មាសម្ពុទ្ធលោកប្រាប់ថានឹងគឺជាតោសមូលចិត្តទេនឹងគឺជាអ៊ីសាទេមិនចឹងតានឹងឯងដល់តែវាមកជាចិត្តទេមកជាចេតសិកទេអញ្ចឹងយើងនៅណាយើងអត់បាទដល់វាអត់ចឹងទៅវាមានជារឿងរ៉ាវអីទៅតាក់ទៅទៀមអីជាមួយនឹងគេឯងខឹងក៏ខឹងទៅវាអត់មានយើងទៅប្រគំទៅសំគំជាមួយនឹងអ្នកឯងដែលជាអ្នកខឹងដូច្នេះយើងបានទៅប្រឡូកជាមួយនឹងសង្ខារធម៌នឹងដែរឬទេអត់ទេសង្ខារធម៌ជាអនិច្ចំទុក្ខំអនត្តាវាជាទុក្ខជាធម្មតាមានការបែកធ្លាយទៅជាធម្មតាមិនចឹងទេដល់តែវាមានយើងទៅនៅក្នុងសង្ខារយើងនៅណាយើងវាអត់មានបាទសង្ខារធម៌រមែងកើតឡើងនៅក្នុងភពមិនចឹងណាភពនេះផងហើយភពខាងមុខផងដល់លក្ខណៈនឹងយើងវាអត់បានបកៀកបកៅជាមួយនឹងសង្ខារធម៌ដែលគណៈដែលកំពុងតែខឹងនឹងដូច្នេះយើងមានតែនៅក្នុងភពឯណាសង្ខារធម៌វាជាវានៅក្នុងភពមិនចឹងណាបាទភពគឺសង្ខារធម៌ភពនេះភពខាងមុខសុទ្ធតែសង្ខារធម៌ព្រោះប៉ុន្តែខណៈនេះមិនខណៈនេះបញ្ញាឃើញនៅសេចក្តីពិតថាវាត្រឹមតែជានាមធម៌ដូច្នេះវាដាច់ភពស្លាប់ជាមួយនឹងសង្ខារធម៌បានសេចក្តីថាយើងមិននៅក្នុងភពនេះអញ្ចឹងនៅក្នុងភពណានៅក្នុងភពណាក៏អត់មាននៅក្នុងភពខាងមុខក៏វាអត់មានដែរដាស់បានទេនឹងឯងគឺជាការរលាស់ចេញអំពីសង្ខារសភាពនឹងឯងការបដិបត្តិរបៀបនឹងឯងមិនមានជាបដិបត្តិដល់ទីឯណាដល់នៃដើម្បីនឹងថាឲ្យចេញផុតអំពីភពទៅយ៉ាងនេះទៅយ៉ាងនោះគឺមិនមែនគឺក្នុងជីវិតប្រចាំថ្ងៃមិនថាជាសភាពនៃអកុសលឬកុសលទេគឺឲ្យតែមានបញ្ញាហើយនឹងស្មារតីដឹងតាំងដឹងសភាពនោះតាមសេចក្តីពិតហើយរលាស់ចេញផុតអំពីសង្ខារធម៌នោះឯងមិនជាប់នៅក្នុងភពតាមទេទីណាមិនជាប់នៅក្នុងភពរមែងទៅជាប់នៅណាថាអត់ជាប់នៅណាទេការមិនជាប់នៅទីណានោះឯងគឺជាត្រូវគឺព្រះនិព្វានឃើញទេពីព្រោះនិព្វានផ្ទុយអំពីសង្ខារធម៌មិនចឹងណាទីណាបាទអញ្ចឹងប្រគុណម្ចាស់ត្រូវចាំណាទីណាត្រូវចាំថាតោចតុកៈចេតសិក4ឌួងនេះឯងរមែងកើតទៅនៅក្នុងតោសមូលចិត្តដាប់តាន់ទេទីណាដាប់តាន់ទេបាទហើយបានចូលនៃទី4មួយទៀតព្រះអង្គលោកបញ្ជាក់អំពីថៃតុកៈចេតសិកថៃតុកៈចេតសិកមាន2ចេតសិកនឹងមានអីខ្លះទីណាមានថៃណៈមេតសិកចេតសិកមួយហើយនឹងមិទ្ធៈចេតសិកមួយមានតែ2ឌួងនឹងទេណាមានតែ2ឌួងនឹងទេហើយ2ឌួងនេះព្រះអង្គលោកប្រាប់ប្រគល់ម្ចាស់ឲ្យដឹងថាគឺកើតបានតែនៅក្នុងអកុសលចិត្តមិនចឹងទេថៃមិទ្ធៈនឹងមិនអាចកើតជាមួយនឹងវិបាកចិត្តមិនបានទេណាទៀតណាក្នុងកុសលចិត្តក៏មិនបានក្នុងកិរិយាចិត្តក៏មិនបានគឺបានតែពោះតែអកុសលចិត្តក៏ប៉ុន្តែមិនទាំងអស់ទេចំពោះអកុសលចិត្តណាថាចំពោះអកុសលចិត្តណាដែលជាសសង្ខារិកមានការគេដឹកនាំណាទីណាគេដឹកនាំដូច្នេះយើងគិតនៅក្នុងអកុសលចិត្ត12ឌួងតើចិត្តដែលជាសសង្ខារិកចិត្តមានប៉ុន្មានឌួងហ៎យើងគិតទៅនៅក្នុងលោភៈមូលចិត្ត8ឌួង
នៅក្នុងនឹងមានសសង្ខារិកៈប៉ុន្មានដួង4ដួងហ៎សោមនស្សប៉ុន្មានដួង2ដួងឧបេក្ខា2ដួងប្រកបដោយទិដ្ឋិប៉ុន្មានដួង2ដួងអត់ប្រកបដោយទិដ្ឋិ2ដួងឃើញទេគន្តអលោភៈមូលចិត្តដែលជាសសង្ខារិកៈនោះមានសជាសោមនស្ស2ដួងជាឧបេក្ខា2ដួងមានទិដ្ឋិ2ដួងអត់មានទិដ្ឋិ2ដួងដាប់បានទេបាទនឹងប្រគល់ម្ចាស់ចាំមើលថាឲ្យតែសសង្ខារិកៈណាទីណានឹងនិយាយចំពោះអកុសលចិត្តណាទីណាត្រូវតែមានថេណៈនិងមិទ្ធៈចេតសិកប្រកបដាប់បានទេទីណាបាទនឹងចាំហើយមានតែប៉ុណ្្នឹងឯងតោសមូលិចិត្តមានសសង្ខារិកៈទេមានណាគឺមានតោមនស្សសហកតៈបដិខៈសម្បយុត្តសសង្ខារិកៈអញ្ចឹងត្រូវក្នុងតោសៈអីក៏ដោយក៏ប៉ុន្តែត្រូវតែមានថយមិត្តៈហើយជារឿងធម្មតាសោះលោកយាយអង្គុយកំពុងតែច្រាំប្រហុកថ្ងៃនឹងកំពុងតែកប់ចង់ដុតប្រហុកចលក់ជាមួយនឹងក្តឹបស្វាយផងបាទនិយាយណាមួយមកតាំងទៅនិយាយបោកបត់អញ្ចឹងអ្នកនេះអញ្ចឹងអ្នកនោះអញ្ចឹងច្រាំបណ្ដើខឹងគេបណ្ដើនឹងឯងធ្លាប់ដែរអញ្ចឹងធ្លាប់ដែរអូយអត់ទាំងដឹងរឿងអីគេផងក៏តែគេនិយាយថាអូយលោកយាយហើយអ្នកនេះអញ្ចឹងអ្នកនោះអញ្ចឹងឯងនេះខឹងគេដែរខំច្រាំអាប្រហុកនោះម៉ាំងដូចកាប់អញ្ចឹងមានទេអញ្ចឹងបាទនឹងវាមានអាសសង្ខៈសសង្ខារិកៈអញ្ចឹងណាទីណាអត់ខឹងគេអត់មានរឿងអីគេសោះមកគេដឹកនាំខឹងគេដែរទៅនឹងមានថៃណមិទ្ធិហើយដាប់បានទេទៀនស្អាប់បានទេបាទអញ្ចឹងចាំមួយទៀតណាប្រគុណម្ចាស់នៅក្នុងអញ្ចឹងនៅក្នុងអកុសលចិត្តទាំង12ដួងចិត្តដែលជាសសង្ខារិកៈមានប៉ុន្មានដួងមាន5ដួងនៅក្នុងលោភៈមូលចិត្តបាទ4ដួងហើយនឹងតោសមូលចិត្ត1ដួងបាទប្រគុណម្ចាស់ត្រូវចាំហើយនឹងនៃទី5ប្រគុណម្ចាស់ត្រូវចាំនេះស្រួលចាំទេនៅសល់តែវិជិកិច្ឆាចេតសិកតែមួយទេចំពោះវិជិកិច្ឆាចេតសិកនេះគឺកើតបានចំពោះតែចិត្តណាដែលសម្បយុត្តដោយវិជិកិច្ឆានៅក្នុងអកុសលចិត្តទាំង12ដួងអកុសលចិត្តដែលសម្បយុត្តដោយវិជិកិច្ឆាមានប៉ុន្មានដួងនៅណាមោហមូលចិត្តបាទល្អបាទនៅមោហមូលចិត្តមានចិត្តមួយដួងដែលចិត្តនោះឯងឈ្មោះថាវិជិកិច្ឆាសម្បយុត្តមានតែវិជិកិច្ឆាចេតសិកប្រកបតែប៉ុណ្្នឹងនៅក្នុងចិត្តមួយដួងនោះដាប់តាមទេទីនេះដាប់តាមទេចឹងប្រគុណម្ចាស់បានប៉ុណ្ណឹងប្រគុណម្ចាស់រៀនអំពីអកុសលសម្បយោគបានទាំងអស់5នៃប៉ុណ្ណឹងប្រគុណម្ចាស់អាចរោលោភៈមូលចិត្តទាំង8ដួងមានចេតសិកប្រកបប៉ុន្មានតោសមូលចិត្ត2ដួងមានចេតសិកប្រកបប៉ុន្មានមោហៈមូលចិត្ត2ដួងមានចេតសិកប្រកបប៉ុន្មានអាចរោបានហើយចាំមើលឥឡូវគិតរោជាមួយគ្នាម្ដងមកបាទអូអំពីតោសមូលចិត្តដួងទី1ណាទៀតណាបាទដួងនឹងមួយដួងតោសមូលចិត្តបាទដួងទី1ឈ្មោះថាយ៉ាងម៉េចតោមនោសហកតៈ
បដិខៈសម្បយុត្តអអសង្ខារិកៈហេកុំរួអសង្ខារិកៈឯងរួសសង្ខារិកៈរួចចេះវិញទេណាគិតរួដួងទី2វិញបាទអញ្ចឹងឥឡូវតោសមូលិចិត្តជាចិត្តដែរមិនអញ្ចឹងហ៎កណាចិត្តមានសបចិត្តសាធារណចេតសិកប្រកបទេប៉ុន្មានដួង7ដួងមែនទេទីណាបាទអញ្ចឹងមាន7ចេតសិក7ហ៎បាទមានវិតកៈទេពីព្រោះវិតកៈវាតែទ្វិបញ្ចវិញ្ញាណ10មានវិចារៈទេមានពីព្រោះវិចារៈវាតែទ្វិបញ្ចវិញ្ញាណ10មានអធិបុខៈទេមានពីព្រោះអធិបុខៈវាតែទ្វិបញ្ចវិញ្ញាណ10និងវិជិកេឆាអញ្ចឹងបានប៉ុន្មានហើយបានប៉ុន្មានហើយ7ហើយនឹង3 10បាទអញ្ចឹងចាំបាទតាមខ្ញុំឲ្យចប់រៀនគិតទៅទាំងអស់គ្នាបាទអតោសមូលចិត្តដួងទី2នឹងមានវិរិយៈទេមានវិរិយៈទេមានពីព្រោះវិរិយៈវាតែអហេតុកកសបានទេទេណានៅក្នុងកាមាវចរៈចិត្តវាតែអហេតុកកអញ្ចឹងមានវិរិយៈមានបិតិទេអត់ទេព្រោះអីពីព្រោះប្រកបដោយតោមនស្សវេតនីអញ្ចឹងអត់មានបិតិទេមានឆន្ទៈទេមានពីព្រោះឆន្ទៈវាតែអហេតុកកហើយនឹងមោហៈមូលចិត្ត2ដួងអត់មានជាមួយនឹងតោសៈទេអញ្ចឹងមានឆន្ទៈទៀតណាអញ្ចឹងតោសៈមូលចិត្តដួងទី2នេះនៅក្នុងអញ្ញសមានាចេតសិកមានប៉ុន្មានដួងមាន12ដួងវាអីវាបិតិឃើញទេណាបាទវាបិតិតោសៈមូលចិត្តបាទតោសៈមូលចិត្តដួងទី2នេះបាទជាអកុសលចិត្តមិនចឹងទេអញ្ចឹងមានមោចតកៈទេមានប៉ុន្មាន4មោហៈអហេកៈអនោតតៈអុទ្ធចៈ12និង10 12និង4 16បាទ16ហើយបាទមានលោភៈទេប្រគុណម្ចាស់មានទិដ្ឋិទេមានមានៈទេពីព្រោះនោះមិនមែនជាលោភៈមូលចិត្តទេជាតោសៈមួយអញ្ចឹងមានតោចតកៈទេមានអញ្ចឹងមានតោសៈមានអ៊ីសាមានមច្ឆរយៈមានកុកកុចចៈ16និង4ប៉ុន្មានទៀតណា20ហើយអូបានច្រើនហើយ20ហើយក៏ប៉ុន្តែយើងមើលតោសៈមូលចិត្តនឹងឯងគឺជាចិត្តដែលជាសសង្ខារិកៈតន្តេទៀតអញ្ចឹងមានថៃទុកៈទេមានមានមិទ្ធៈនឹងបាទមានថៃណៈនឹងមិទ្ធៈ20និង2ត្រូវ22ដួងបាទឃើញទេអញ្ចឹងអនុម័តថាតោសៈមូលចិត្តដួងទី2មានចេតសិកប្រកប22ដួងនៅក្នុងនោះគឺអញ្ញសមាណាចេតសិក12ដួងវាបិតិនិងមោចតកៈ4ដួងនិងតោចតកៈ4ដួងហើយនិងថៃទុកៈ2ដួងទាំងអស់22ដួងដាប់តាមទីទីណាដាប់តាមនេះនឹងយើងចេះរួចអញ្ចឹងព្រះអង្គលោកសម្ដែងថានឹងគឺជាសង្កហកណីហើយយើងចេះរួចរបៀបហ្នឹងគឺស្រង់សង្កហកណីហើយក៏ប៉ុន្តែឥឡូវប្រគល់ម្ចាស់ចេះរួចនៅមាននិស្សកណីមួយទៀតប្រគល់ម្ចាស់ឥឡូវខ្ញុំរៀនឲ្យប្រគល់ម្ចាស់រួចបាទនិស្សកណីគឺបានស្អីថាបញ្ចូលគ្នារវាងសម្បយោគណីនិងសង្កហណីបាទបញ្ចូលមិនចង់បញ្ចូលគ្នាថាចង់សួរថា
តើចេតសិកនីមួយនីមួយមានចេតសិកប្រកបប៉ុន្មានដងឧទាហរណ៍មកថាឥឡូវនិយាយនៅក្នុងទ្វិបញ្ចវិញ្ញាណ10ចិត្តចិត្តទ្វិបញ្ចវិញ្ញាណ10មិនចឹងណាចិត្តចេតសិកដែលប្រកបនៅក្នុងទ្វិបញ្ចវិញ្ញាណ10មានប៉ុន្មានដងមាន7ដងខ្ញុំចង់សួរកំឡុងទ្វិបញ្ចវិញ្ញាណ10ថាសត្វមានចេតសិកប្រកបប៉ុន្មានដងមាន6ដងវាអីវាផាសៈបាទនឹងឲ្យរៀនគិតអញ្ចឹងថាផាសៈនេះឯងប្រកបនៅក្នុងទ្វិបញ្ចវិញ្ញាណ10ផាសៈប្រកបមានចេតសិកប្រកបប៉ុន្មានដួងអោះឥឡូវលោកប្អូននេះលោកឆ្លើយមកថាមាន6ដួងអញ្ចឹងវាអីថាវាផាសៈចេតសិកមនសការៈប្រកបមានចេតសិកប្រកបប៉ុន្មានដួងនៅក្នុងទ្វិបញ្ចវិញ្ញាណ10 6ដែរវាអីវិមានសការៈហេតុអីបានវាមានសការៈពីព្រោះមានសការៈមិនដែលប្រកបនឹងមានសការៈទេដូចជាខ្ញុំអញ្ចឹងអគុយម្នាក់ឯងអីមានខ្ញុំប្រកបជាមួយនឹងខ្ញុំទេអត់ទេមានដែររាប់អញ្ចឹងទេមែនទេទីណាបាទនឹងឯងបានយើងឃើញថាថាសៈនឹងឯងនៅក្នុងទ្វិបញ្ចវិញ្ញាណ10មានចេតសិកប្រកប6ដួងវាថាសៈមានសការៈមានចេតសិកប្រកប6ដួងវាមានសការៈតើគឺវាខ្លួនឯងចាញ់តើបានទេចុះខ្ញុំសួរថានៅក្នុងអហេតុកចិត្តវិរិយៈប្រកបនឹងចេតសិកប៉ុន្មានដងនៅក្នុងអហេតុកចិត្តវិរិយៈមានចេតសិកប្រកបប៉ុន្មានដងបាទ11ដងហ៎បាទនៅក្នុងអហេតុកបាទត្រូវឲ្យយើងគិតមើលវិរិយៈប្រកបម្ចាស់រៀងគិតតើវិរិយៈប្រកបនៅក្នុងចិត្តណាវិរិយៈប្រកបនៅក្នុងចិត្តណាអហេតុកៈជាមួយនឹងអីបាទជាមួយមគ្គនោទ្វារាវច្ចនៈចិត្តមួយដួងហើយនឹងហសិតុបាតចិត្តមួយដួងនឹងដើម្បីរួចអញ្ចឹងប្រគល់ម្ចាស់ត្រឹកគិតជឿឃើញថាតើវិរិយៈប្រកបជាមួយនឹងចិត្តណាខ្លះនៅក្នុងអហេតុកៈដល់រួចទៅឃើញថាប្រកបជាមួយនឹងមគ្គនោទ្វារាវច្ចនៈចិត្តហើយនឹងហសិតុបាទទាំងពីរនឹងយូរអាចច្រើនជាងគេហសិតុបាទចិត្តហសិតុបាទចិត្តមានចេតសិកប្រកបប៉ុន្មានដង12ដងមិនអញ្ចឹងទេណាក្នុង12ដងនឹងមានវិរិយៈមិនអញ្ចឹងទេណាអញ្ចឹងវិរិយៈនឹងឯងត្រូវប្រកបជាមួយនឹងចេតសិកប៉ុន្មានដង11ដងវាអីវាវិរិយៈបាទឆ្លើយនឹងត្រូវហើយណាទៀតណាត្រូវហើយណាទៀតណាហោបៃតិបៃតិប្រកបនៅក្នុងអហេតុកចិត្តមានចេតសិកប្រកបប៉ុន្មានដងខ្ញុំចង់សួរថាបៃតិមានចេតសិកប្រកបប៉ុន្មានដងក្នុងអហេតុកចិត្តបើចាស់គិតទៅប្រគល់ចោះថាបៃតិកើតនៅក្នុងចិត្តណាខ្លះទៅបៃតិមានចេតសិកប្រកបប៉ុន្មានដងក្នុងអហេតុកបៃតិនៅក្នុងហសិតុបាទចិត្តមានបៃតិទេមានហសិតុបាទចិត្តមានចេតសិកប្រកបប៉ុន្មានដង12ដួងអញ្ចឹងបៃតិមានចេតសិកប្រកប11ដួងវាពីបៃតិបាទហ្នឹងដល់តែយើងរៀនអំពីមិសកៈគឺត្រូវរៀនអញ្ចឹងដាប់បានទេទីណាស់ដាប់បានទេពេលលើយើងបានដឹងអំពីសម្បយោគនៅក្នុងសព្វចិត្តសាធារណៈចេតសិកនៅក្នុងបកិណកៈចេតសិកហើយនឹងរហូតមកដឹងដល់នៅសម្បយោគក្នុងអកុសលចេតសិក
ដូច្នេះទាំងអស់នេះជាអវាទរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងទុកនៅក្នុងអភិធម្មបាទដែលចារឹកទុកក្នុងគម្ពីរដីកាដើម្បីចង់បង្ហាញដល់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ថាអវាទទាំងឡាយដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងនោះអវាទទាំងអស់នោះគឺបញ្ជាក់តែនៅក្នុងជីវិតប្រចាំថ្ងៃជីវិតនៃសត្វលោកទាំងឡាយដែលប្រព្រឹត្តទៅអាស្រ័យដោយមានអវិជ្ជាជាមូលព្រមជាមួយនឹងតណ្ហាដែលត្រាច់នៅក្នុងភពទាំង3នេះគឺរមែងតែងតែគ្រប់សង្កត់រូបរឹតទៅដោយកម្លាំងនៃកិលេសដូច្នេះវាអីនឹងជីវិតនៃសត្វលោកទាំងឡាយផុតអំពីការប្រព្រឹត្តនៅវិជ័យទុច្ចរិតកាយតិចរិតនិងមេណោតិចរិតមែនទេទីណាសភាពទាំងអស់នៅក្នុងជីវិតដែលប្រព្រឹត្តទៅតាមផ្លូវវាចាតាមផ្លូវកាយនិងតាមផ្លូវចិត្តទាំងអំបាលមាននោះគឺសម្រេចដោយកម្លាំងនៃកិលេសតែប៉ុណ្ណោះហេតុយ៉ាងនោះឯងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គចង់បង្ហាញអំពីការកើតឡើងការប្រព្រឹត្តទៅនៃហេតុបច្ច័យញ៉ាំងឲ្យជីវិតប្រចាំថ្ងៃនឹងឯងប្រកបសម្បូរទៅដោយអកុសលនេះចំពោះដែលបុគ្គលបាទដែលមិនតាន់បានលះមិនតាន់បានបន្ទោបង់មិនតាន់បានរោសត្វបន្សត្វនៅកិលេសដោយអរិយមគ្គទេដូច្នេះវាមិនផុតក្នុងជីវិតប្រចាំថ្ងៃគឺអាស្រ័យដោយកិលេសអកុសលចិត្តរមែងកើតឡើងជាលំដាប់ជាលំដាប់បន្តពីឃើញបន្តពីឮបន្តពីធំក្លិនបន្តពីដឹងរស់បន្តពីដឹងថតថាពៈលឹកគិតរឿងរ៉ាវគ្រប់គ្រប់យ៉ាងអកុសលចិត្តសម្បូរកើតឡើងនៅក្នុងសន្តបានថាទាំងអស់នេះមកអំពីអីថាមកអំពីដែលមិនបានអប់រំទូលមានខ្លួនដើម្បីជាបដិបត្តិដើម្បីញ៉ាំងឲ្យអរិយមគ្គកើតឡើងដូច្នេះយើងជាពុទ្ធបរិស័ទទាំងឡាយយើងត្រូវកំណត់កត់ទុកនៅក្នុងសន្តានរបស់ខ្លួនថាដំណើរជីវិតរបស់យើងបើសិនជាយើងបានស្ដាប់យល់នៅក្នុងអវាទរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងអស់រយៈ45ព្រះវស្សាចាប់តាំងអំពីព្រះអង្គទ្រង់ត្រាស់ដឹងរហូតដល់ថ្ងៃនេះដែលព្រះអង្គទ្រង់ចូលបរិនិព្វាននោះបើសិនជាយើងយល់យើងគោរពយើងធ្វើតាមក្នុងអវាទរបស់ព្រះសម្មាសម្ពុទ្ធប្រកបជាយើងឃើញជីវិតរបស់យើងគួរសង្វេគថាសង្វេគយ៉ាងម៉េចថាជីវិតរបស់យើងមានត្រឹមតែជាការប្រព្រឹត្តទៅដើម្បីស្វែងរកផ្លូវដើម្បីញ៉ាំងឲ្យអរិយមគ្គកើតឡើងឡើយតែប៉ុណ្ណឹងមិនមែនជាជីវិតដើម្បីប្រព្រឹត្តទៅដើម្បីប្រាថ្នានៅសេចក្តីសុខនៅក្នុងភពប្រាថ្នានៅទ្រព្យសម្បត្តិនៅក្នុងភពប្រាថ្នាយសស័ក្តិសេចក្តីសរសើរនៅក្នុងភពនោះទេគឺជាជីវិតដើម្បីស្វែងរកផ្លូវដើម្បីញ៉ាំងឲ្យអរិយមគ្គកើតឡើងពីព្រោះអីពីព្រោះកាលណាអរិយមគ្គមិនកើតឡើងទេប្រគុណម្ចាស់
គឺកិលេសនៅក្នុងសន្តានដែលដេកត្រាំនៅក្នុងសន្តានរបស់ប្រគុណម្ចាស់ពរប៉ុណ្ណាកិលេសទាំងអស់នឹងឯងវាមានឫទ្ធិមានអំណាចបំប៉ោងកាន់តែធំឡើងធំឡើងរីកកាន់តែច្រើនឡើងច្រើនឡើងនៅក្នុងសន្តានដូច្នេះប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់គឺស្ថិតនៅក្នុងភពមិនចឹងទេថាដូច្នេះដំណើរនៃក្នុងភពដែលមិនចេះចប់ក្នុងសង្សារវដ្តមកពីអីមកអំពីអរិយមគ្គមិនកើតឡើងប្រគុណម្ចាស់ត្រូវធ្ងន់ក្នុងកន្លែងហ្នឹងដែលថាជីវិតសត្វលោកអន្តុលត្រាច់ទៅក្នុងសង្សារវដ្តនៅក្នុងភព3មិនចេះចប់មិនចេះហើយនេះគឺវាអាស្រ័យដោយសារអរិយមគ្គមិនកើតឡើងមិនចឹងទេទៀតណាក៏ប៉ុន្តែផ្ទុយទៅវិញប្រសិនបើអរិយមគ្គណាមួយឧទាហរណ៍ដូចជាសោតាបត្តិមគ្គកើតឡើងសមុឆេទនៅកិលេសតាមលំដាប់មិនចឹងទេណាដូចជាបុគ្គលនឹងឯងឈ្មោះថាជាទៀងនឹងឋាននឹងបរិនិព្វានទេជាបុគ្គលទៀងថានឹងបរិនិព្វានយ៉ាងយូរណាស់គឺ7ជាតិឃើញទេព្រះអង្គលោកសម្ដែងប៉ុណ្ណឹងគឺចង់បង្ហាញនៅសេចក្តីព្យាយាមកម្លាំងរបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ដែលកំពុងតែប្រព្រឹត្តកំពុងតែជីវិតកំពុងតែតាំងនៅកំពុងតែប្រព្រឹត្តទៅយ៉ាងនឹងឯងគឺគ្មានដើម្បីអ្វីគឺក្រៅអំពីការស្វែងរកនៅផ្លូវដើម្បីញ៉ាំងអរិយមគ្គកើតឡើងទេពីព្រោះកាលណាអរិយមគ្គកើតឡើងហើយដូច្នេះប្រគុណម្ចាស់ឈ្មោះថាជាបុគ្គលទៀងលោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ឈ្មោះថាជាបុគ្គលទៀងថានឹងប្រគុណម្ចាស់លោកតាលោកយាយបរិនិព្វានណាទៀតណាហើយប្រសិនបើជាអរិយមគ្គមិនកើតឡើងទេដូច្នោះនឹងថាប្រមាណសង្សារវដ្តប៉ុណ្ណេះកាប់ប៉ុណ្ណេះសែនកោតកាប់ថានឹងបានរួចបានផុតអំពីគ្នាបនៃកិលេសថាកំណត់បានឬទេសូមបីតែព្រះសម្មាសម្ពុទ្ធប្រគុណម្ចាស់បានទៅជួបនឹងព្រះភ័ក្រមុខព្រះភ័ក្រព្រះអង្គយ៉ាងណាក៏ដោយប្រសិនបើប្រគុណម្ចាស់មិនបានសន្សំបាទនៅអភិនិហាមិនបានសន្សំនៅបារមីដើម្បីនឹងថាបានសម្រេចជាព្រះអរិយបុគ្គលទេព្រះសម្មាសម្ពុទ្ធព្រះអង្គក៏មិនទ្រង់ថាដឹងសម្ដែងចំពោះព្រះអង្គដោយប្រការណាដែររមែងតែព្រះអង្គមានសេចក្តីសង្វេគថាសត្វមានកម្មជារបស់ខ្លួនប៉ុណ្ណោះមានតែព្រះអង្គបង្អោននៅមហាករុណាចំពោះសត្វលោកទាំងឡាយថាសត្វលោកទាំងឡាយរមែងមានសេចក្តីទុកនោះបានត្រឹមតែប៉ុណ្ណឹងដូច្នេះដល់តែយើងបានស្ដាប់បានសិក្សានៅអវាទរបស់ព្រះសម្មាសម្ពុទ្ធទៅបានយើងឃើញថាដំណើររបស់អវាទរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងនេះគឺដូចជាអវាទដើម្បីញ៉ាំងដំណើរព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ដើម្បីត្រាយនៅផ្លូវស្វែងរកនៅអរិយមគ្គនេះគឺជាគោលចម្បងធំនៃព្រះពុទ្ធទាំងឡាយទោះជាអតីតក្តីឬក៏ព្រះពុទ្ធក្នុងបច្ចុប្បន្ននេះក្តីនឹងទៅអនាគតតកាលយ៉ាងណាយ៉ាងណានោះក្តីព្រះសម្មាសម្ពុទ្ធទាំងអស់រមែងព្រះអង្គបង្អោនមហាករុណាញ៉ាំងបង្ហាញនៅផ្លូវដើម្បីប្រគុណម្ចាស់ស្វែងរកនៅអរិយមគ្គ
ដាប់តាំទេទីណាស់ដាប់តាំទេបាទនេះបានជាយើងមានកម្លាំងដើម្បីសិក្សានៅព្រះធម៌ហើយនឹងប្រព្រឹត្តបដិបត្តិសមគួរដល់ធម៌ក្នុងធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងហើយហើយព្រះអង្គសម្ដែងមកយ៉ាងប្រពៃបំផុតដូច្នេះគ្មានទេគ្មានកិច្ចណាមួយនឹងថាប្រគុណម្ចាស់ទៅកែប្រែទៅថាប្រែព្រួលនៅអវាទរបស់ព្រះសម្មាសម្ពុទ្ធជាយ៉ាងដតីមិនចាំបាច់ទេពីព្រោះល្អហើយព្រះអង្គសម្ដែងមកចាត់ល្អហើយប្រពៃហើយសមគួរជាអវាទដើម្បីរញច្រានដើម្បីញ៉ាំងអរិយមគ្គឲ្យកើតឡើងមានត្រឹមតែប្រគុណម្ចាស់បាទបង្កើននៅសេចក្តីវិរិយៈនៅសេចក្តីក្លាហានអង្អាចដើម្បីនឹងបាទដើម្បីនឹងអីថាដើម្បីនឹងប្រព្រឹត្តសមគួរដល់ធម៌ក្នុងធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងប៉ុណ្ណោះឯងយល់បានទេទីនេះយល់បានទេបាទដូចជាព្រះអង្គទ្រង់សម្ដែងនៅក្នុងក្រុងសាវត្ថីយ៉ាងដូចនៅពេលដែលមហាជនទាំងឡាយលោកមានសេចក្តីជ្រះថ្លាដើម្បីថ្វាយនៅទៀនថ្វាយនៅផតដល់ព្រះភិក្ខុសង្ឃដ៏ច្រើននៅផ្លូវមួយដែលយ៉ាងវែងពោពេញទៅដោយមហាជនដូច្នេះមហាជននឹងឯងបានថ្វាយនៅផតដល់ព្រះភិក្ខុសង្ឃមិនត្រឹមតែបានធ្វើទៀនដល់ព្រះភិក្ខុសង្ឃតែប៉ុណ្្នឹងទេរហូតដល់ចាត់ចែងដើម្បីស្ដាប់នៅព្រះធម៌ក៏ប៉ុន្តែព្រះភិក្ខុសង្ឃទាំងឡាយដែលលោកសម្ដែងនៅព្រះធម៌ក្នុងកាលនោះមហាជនទាំងឡាយទៅជាមានចិត្តរវើរវាយមិនឃើញអត់មិនឃើញប្រយោជន៍នៃការស្ដាប់ប៉ុណ្ណឹងសូមអនុមោទនី